បាទជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំបាទទៀតហើយថ្ងៃនេះគឺមកបង្ហាញបងប្អូនទាំងអស់គ្នានៃប្រភេទអឺដៃស្មិតចឹងអតិថិជនខ្ញុំបានទទួលសេវាកម្មពីក្រុមហ៊ុនវិញហេរចនាគឺមានប្រភេទដូចជាប្រភេទនៅក្រោយខ្នងខ្ញុំនេះគឺប្រភេទចម្រឹងលើលបងគឺម៉ូតថ្មីបងប្អូនណាហើយការងាររបស់អតិថិជនគឺបានដំឡើងហើយនឹងយើងបានលាបពណ៌ជួសជុលគាត់100%ឯងអញ្ចឹងតោះបងប្អូនតែការងារគាត់មានតិចឲ្យច្រើនដល់ទស្សនាទាំងអស់គ្នាហើយចម្រឹងលបងរបស់គាត់គឺមានទាំងអស់រហូតដល់12ប្រឡោះបងប្អូនណាប្រឡោះប្រឡោះគឺដូចដូចគ្នាទាំងអស់ ហើយទឹកថ្នាំរបស់ក្រុមហ៊ុនវិញហើយគឺប្រភេទថ្នាំរបស់ប្រទេសសិង្ហបុរីគឺវាអត់មានស្អប់មួយទឹកទេបងប្អូនណាបាទគឺទឹកអត់មានខាតជាមួយសាច់ថ្នាំទេបាទគឺយើងធានាជូនបងប្អូនតែម្ដងទៅលើទឹកថ្នាំបងប្អូនណាបាទហើយប្រភេទតំពីពណ៌ហើយនឹងការស្លឹកគឺរំលេចស្អាតមែនទែនហើយនៅតែជនយើងនៅថែមជាជាងនៅលើក្បាលសសរទៀតអញ្ចឹងគាត់ធ្វើមកវគ្គនេះសិនហើយការដំឡើងរបស់យើងបងប្អូនណាគឺមានប៉ះពាល់ដល់សំណងបងប្អូនទេគឺស្អាតតែម្ដងណាសំណងរបស់យើងឲ្យភាពរឹងមាំគឺរឹងមាំមែនទែនបងប្អូនណាអត់រំជួយបងប្អូនណា បាទអត់មានរំជួយបងប្អូនអានេះខ្ញុំមកទៅហឹងរបស់ខ្ញុំហ្មងក៏អត់មានរំជួយទេដោយសារយើងមានការបច្ចេកទេសដំឡើងរបស់យើងត្រឹមត្រូវមានស្តង់ដាអញ្ចឹងថយសំណងអតិថិជនយើងកាន់តែមាំតមអត់មានប៉ះពាល់ដល់សំណងរបស់គាត់ចេះឥឡូវបងបងប្អូនបង្ហាញពីបងប្អូនខាងឆ្វេងដៃមកគឺចម្រឹងដៃស្មិតនឹងរហូតបាទតរហូតសាឡបងនេះគាត់ធំហើយនឹងបង្ហាញនៃប្រភេទទ្វាររបងរបស់គាត់បងប្អូនណាប្រភេទម៉ូតទ្វារគឺម៉ូតទ្វារថ្មីបងប្អូនណាគឺអត់មានបាត់ស្លឹកទេគឺសុទ្ធការទាំងពណ៌ទាំងអីគឺស្អាតមែនទែនណាបងប្អូនណា ហើយជាងកំពុងតែបហាឆ្នាំតិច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 ដើម្បីកញ្ចប់នេះឲ្យទៀងតែជឿនយើងបាទនេះជាប្រភេទទៀតតូចបងប្អូនណាគឺទៅការប្រើប្រាស់របស់យើងគឺស្រួលបងប្អូនណាតពីប្រភេទវិជាធ្វើវិជារួចឡើងទាំងអស់ណាគឺសម្រាប់បងប្អូនដែលកំពុងតែរៀបចំធ្វើលបងថ្មីធ្វើគេអដ្ឋានថ្មីអីបងប្អូនតាក់ទងមុនហើយបងប្អូនវិញហេនឹងសិក្សាជួយបងប្អូនមុនហើយបងប្អូននឹងមានម៉ូតសម្រាប់បងប្អូនត្រូវរកស៊ីមួយលបងបងប្អូនណាគឺបងប្អូនសិក្សាភ្លាមរៀបចំធ្វើគឺមានអីស្មិតពាក់បងប្អូនហ្មងឲ្យខាត់ពេលវេលាបាទជាចុងក្រោយ ក៏អរគុណសម្រាប់បងប្អូនដែលច្រើនគ្រប់គ្រងនៃក្រុមហ៊ុនវិញហេរចនាកន្លងមកចឹងចុងក្រោយសូមអរគុណសូមជម្រាបលា។